ជីវិតល្វីងជូចត់ណាស់នារីណាខ្លះដូចរូបខ្ញុំស្នេហ៍ទី1ប៉ះលើព្រានារីស្នេហ៍ទី2ប៉ះលើប្រុសចិត្តសានប្រៃស្នេហ៍ទី3ប៉ះលើប្រុសបោកយកទៅលក់កម្មអាក្រក់ខ្ញុំសោកណាស់តើទីបំផុតជីវិតខ្លាយជាបីសាច់រាត្រីជិះមិនរួចពុទ្ធោមានអ្វីរំដោះជីវិតបាន